ជីវិតយើងមើលអត់ឃើញទេញាតិញោមយើងពេលខ្លះជិះម៉ូតូជិះកង់លើដងផ្លូវទៅអ្នកខ្លះទៅស្រវឹងពីនាយមកបុកយើងស្លាប់មួយកន្លែងក៏យើងមើលមិនឃើញទាំងញាតិញោមទាំងនរណាក៏ដោយមាននរណាគេដឹងហេតុការមុននេះណាញោមណាក៏តាមធម៌ព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាជាកម្មសត្វទាំងអស់ប្រព្រឹត្តទៅតាមកម្មយើងក៏ដូចគ្នាដែរយើងនឹងក៏ជាសត្វដែរណាសត្វមនុស្សអញ្ចឹងសត្វមនុស្សនេះប្រព្រឹត្តតាមកម្មដែរមិនមែនថាយើងនឹងកើតជាមនុស្សហើយមិនមែនថាឲ្យផុតអំពីកម្មទេអត់ទេសត្វទាំងឡាយតែងតែមានកម្មជាផៅពងមានកម្មជាទាយាទបើកាលណាបុគ្គលណាក៏ដោយញញឹមមើលទៅអ្នកខ្លះជិះលើដងផ្លូវដូចគ្នាទេតែដល់ពេលអ្នកដែលគេជិះអ្នកដែលគេផឹកស្រាស្រវឹងជិះម៉ូតូជិះឡានអីមកមកបុកយើងស្លាប់តែយើងហ្នឹងហើយអ្នកដតីអត់អីអានោះស្អីចាស់ចាស់គាត់ថាបុគ្គលហ្នឹងវាជាពាក់កម្មគេតោះអញ្ចឹងទៅគេមកទៅគេមកសងវិញគេតាមសងវិញហ្នឹងចាស់ចាស់គាត់ថាអញ្ចឹងតែដល់ពេលតាមធម៌ព្រះទ្រង់សម្ដែងថាសត្វមានកម្មជាផៅពងមានន័យថាបុគ្គលដែលរងកម្មវេទនាមានការគ្រោះថ្នាក់ចរាចរណ៍ឬក៏មានឧបសគ្គអីផ្សេងផ្សេងដោយសារតែបុគ្គលនោះមានកម្មបាទសត្វទាំងឡាយនោះកើតឡើងនោះមានកម្មជាផៅពងហ្នឹងហើយបើសិនជាគ្មានកម្មជាផៅពងទេมันអាចនឹងជួបគ្រោះថ្នាក់ចរាចរណ៍ទេញញោមមើលទៅជិះម៉ូតូជិះកង់លើផ្លូវតែមួយដល់ពេលមកគ្រោះថ្នាក់តែយើងឃើញណាហ្នឹងហើយអាហ្នឹងគេហៅថាជាកម្មហ៎ចុះបើក្នុងព្រះពុទ្ធសាសនាត្រង់ឲ្យយើងនឹងពិនិត្យទៅលើកម្មរបស់យើងហ្នឹងហើយយើងគិតថាដឹកគុណឯកម្មហ្នឹងមកពីណាកម្មហ្នឹងវាមកអំពីការប្រព្រឹត្តរបស់យើងតើណាញោមណាការប្រព្រឹត្តរបស់យើងមិនមែនប្រព្រឹត្តតែចិត្តហ្នឹងឯចិត្តមុនទៀតណោះពីអតីតចិត្តមកណោះយើងបានធ្វើអីខ្លះយើងមើលមិនដឹងទេណាញោមណាចាំបានញាតិញោមពុទ្ធបរិស័ទមួយចំនួនតូចចិត្តដឹកគុណឯខ្ញុំកណាធ្វើបុណ្យច្រើនណាដឹកគុណតែខ្ញុំកណារងទុក្ខវេទនាជាងគេគេមិនសូវធ្វើបុណ្យតែគេមានបានគេសុខសប្បាយតែខ្ញុំកណាធ្វើបុណ្យជាងគេដឹកគុណឯជួបទុក្ខវេទនាជាងគេធ្លាប់អញ្ចឹងឯញាតិញោមហ្នឹងឯងតាមហេតុតាមបច្ច័យគឺដោយសារតែយើងវាមានកម្មហើយអ្នកដែលគេមិនសូវធ្វើបុណ្យតែគេមានបានជាងយើងហ្នឹងដោយសារតែគេចាយបុណ្យរបស់គេពីអតីតជាតិមកណោះហើយយើងបុណ្យរបស់យើងពីអតីតជាតិមកវាមិនបានដូចគេឃើញទេហើយកម្មរបស់យើងពីអតីតជាតិមកវាច្រើនជាងគេអញ្ចឹងវាត្រូវសងគេសិនណាត្រូវសងគេសិនដូចយើងខ្ចីបំណុលអញ្ចឹងណាខ្ចីលុយធនាគារអញ្ចឹងណាយើងខ្ចីលុយធនាគារតើតែខំរលលុយនឹងសងធនាគារគេវិញកម្មដូចគ្នាដែរកាលណាយើងសាងកម្មណាយើងត្រូវតែសងកម្មគេវិញនឹងអញ្ចឹងហើយបុគ្គលខ្លះញញើមមើលអ្នកខ្លះក៏ថាដូចគូនឯងគេដូចកណាដែររស់ស៊ីដូចគ្នាដែរហើយគេមានបានជាងកណាគេសុខសប្បាយជាងកណាហើយកណាមិនសូវមានបានមិនសូវសុខសប្បាយសោះដូចគុណដោយសារតែយើងនឹងកម្មពីមុនមកយើងមានកម្មច្រើនដែរយើងគិតថាអត់ឲ្យគិតសងកម្មគេខ្លះទេណាញាតិញោមធ្វើបុណ្យឲ្យគិតថាសងកម្មគេខ្លះទេណែអញ្ចឹងយើងធ្វើបុណ្យហ្នឹងគឺយើងសងកម្មគេខ្លះហើយយើងណាសាងនៅបុណ្យថ្មីឲ្យកើតឡើងញាតិញោមមើលអ្នកខ្លះអីមានបានអីគេមិនសូវជាធ្វើបុណ្យដោយសារតែគេចាយបុណ្យពីអតីតជាតិរបស់គេមកដូចអ្នកដូចយើងអីយើងអត់យើងចាយបុណ្យពីអតីតជាតិមកផងយើងក៏សាងបុណ្យថ្មីផងណ៎ដល់ពេលយើងស្លាប់ទៅ
dương miền bồn nắng chui dương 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 ai ban tất cả chưa mà nuôi được con tê và đà vậy và tại bộ câu khác ạ tê bộ câu khác sợ bay nâng nâng xây xa là bay nó lấy nó sợ bay cho lăng cho lăng đó tê bởi lê đại kê trời vô tớ cứ vô tớ bố ạ đăng khu linh mình đây nhộm hay ca đại kê vô tớ mình tha khmê mình tha cha thế nà nà cơ kê vô tớ bán này cực bê bởi lìa cực bê bởi lìa nhận nhộm mơ nạc lăng đệnh nở lơ kế xa lạp nở lơ kế gà miền nạc lạc đa đa tức cho cô xa lạp nở cả lãnh gà miền thế nế chân đò bê bởi lìa đại dân trư ơ chì vất dân mạch chăm từ chi hạ bô lô đo từ tha bạch chăn ở rút phốt bì sự đây xa lạp nâng bán ấy ọt miền bà cô nào rút phốt bán ấy tôi chỉ dân bay đa và chia xa cái đời tôi chỉ dân bay đa bê cái đời trong cơ đó nó xa lập đôi chờ khí nó nhịn nhôm mơ nào bị chia sáng xa lập đôi chờ dương đá nó được ngày môn ý nhôm bật thiên pet vì chạm bật đất món nhịn nhôm bật thiên pet khai bồ sát dương đấy nâng ấy xa lập thầy quả nó bật thiên pet phó nó độc tơ phó xa lập đôi chờ dương đá nó nhôm nó nâng ấy chân khí miên bộ côn ná cách phốt ông bí tốc cho riêng chế thị mô rất nạ chẳng nè bà sàm mà sàm bút trông sàm đánh tăng bì ơi mà tăng bì bà ông sàm đánh màn chân nàm ấy bì bòn bàm rôi hốc sơ bàm bấy chân nàm ấy ông sàm đánh bì tốc cho riêng chế thị mô rất nạ nè rồi hôn mà đào bê nít mệt bà cô nà rô khơi chân nàm ôi kích phốt ông bì tốc cho riêng chế thị mô rất nạ nàng thế miền ấy nhớ nhớ ọt miền ấy miền tay vì chia xa rốt rốt bóng nóm ả dụ khlây mẹ này nhờ dương mơ nợ chia xa phần lật mau sẽ đặt bóng đôi dịa phần lật lan phần lật mật tô chi lươn tới bốc nế xa lạp ả dụ khlây thế đấy hãy dương bì mốn chi ả tê cô đai tự bốc ả tê cô khní anh ngọt đây nhờ nhờ ả miến đấy mẹ này nà lâu nâng vì tràn chẳng nghe nhờ nhờ chia xa chương lươn bở chuyên liên bếch có thua ai mà nốt ở dụ khlây đấy và dự nhớ mơ sập ngay dự nhớ mơ lục dây lục ta khá năng quạt hộp ta mà lú có hộp ta xa lá ở dụ quạt bài sập chân ám nhôm khá là dụ mà rồi chân ám hay dưỡng khmênh ố xây cả trời đấy mê đây nhớ ố ta đọc bọt na ý chênh mọt mấy thamay ớt rau đọc đạc tới miền ấy cắt ở rô cặp pe cả lục cả rô bổ viên ấy bổ viên đọc này mà hà rít mẹ này nhộm mẹ đã nhộm chân mẹ nó chân bàn thà dương sắp ngày ní nè bị chia xa sắp ngày ní rô rô bó mình mẹ ơi mần nu ở dụ về thế rồi ngày nâng rô ta rô bó mình ơi mần nu sắp ngày nó ở dụ khlây này cả chị nhộm nâng ấy tàng nhận nhôm tàng ạt man ạt tesana nó có kịch mình phật à rồi ngày nó nhận nhôm bậc kê đây khá tham chuyện đã bùi á ở tập bậc kê chăn à ta nên ạt đừng ạt toàn ban kết ở đường bậc trai ấy được nông đang bị miên say khá mà mình đừng nhôm là bậc kê tập bậc kê hết chăn á chơi ban than nè đại cừu thân hạ môn kế lục sang đằng này mẹ này nhôm cho lục sang đại đại khoát ấy nhận nhôm là tập bậc kê lục chăn đấy và chan tới mình đang thả nực nông nó miền ấy là hay nhôm nè và kén khá con ở bàn thờ luôn ấy đấy con tình bị xa mà tình bị xa mà mình đang giờ nặng nặng xa được đạn xây khá đấy mình đang ấy nó nhôm nào to và kén lột tới đạn tới miền này gặp bè và đòi thọp đấy thà má khi được bao kiểu tình nông đấy đạn tới miền ấy và to sờ rôn mà ngày và nâng chân ấy nhôm chắc bạn thà phải chia xa sắp ngay đi mình mẹ nó rô ai mà nó dụ về anh thì rô ai mà nó dụ khlây năng nè nà nhôm nà chẳng dương tầng ọc nế mình mẹ thà mình ọ nhịn nhôm pra rồi bọn nè phải chia xa thế pra cho tại dương pra ai miên đang cầm nắp nè đôi tù rô sạp ấy năng nè tù rô sạp nhịn nhôm khlang có pra tù rô sạp pra tại dương tớ bán ấy tại khmê cầm ai sơ ôi kia prao bê bùa à
សារធាតុវិទ្យាសកម្មវិទ្យាសាស្ត្រវាធ្វើឲ្យក្មេងៗហ្នឹងវាខូចភ្នែកខូចអីចឹងណាបាទដូចញោមម្នាក់នៅភូមិអាត្មាណាគាត់ហ្នឹងរវល់ណាគាត់ហ្នឹងបើកដេប៉ូបើកដេប៉ូនៅក្នុងភូមិអាត្មាហ្នឹងគាត់បើកដេប៉ូលក់គ្រឿងសំណង់ណាដល់ពេលគាត់រវល់អាការងារគាត់ទៅគាត់មានកូនក្មេងគាត់មានកូនតូចកូនណាអាយុប្រហែល5ឆ្នាំ6ឆ្នាំហ្នឹងឯងចេះដើរតេះតាចេះចុចទូរស័ព្ទអីចឹងទៅដល់ពេលគាត់រវល់ការងារពេកអាកូនណាវាចេះតែមករំខានការងារគាត់គាត់ក៏ឲ្យទូរស័ព្ទហ្នឹងឲ្យចុចលេងទៅដល់ដល់ពេលធ្វើគាត់ធ្វើបែបហ្នឹងរាល់ថ្ងៃគាត់គាត់អ្នកលក់ដេប៉ូអ្នកលក់អីគាត់ត្រូវបញ្ចេញគ្រឿងសំណង់អីច្រើនណារាល់ថ្ងៃដល់ចឹងទៅគាត់ធ្វើអាសកម្មភាពអញ្ចឹងរាល់ថ្ងៃឲ្យក្មេងហ្នឹងអង្គុយចុចទូរស័ព្ទរាល់ថ្ងៃចឹងទៅមិនយូរប៉ុន្មានក្មេងហ្នឹងអាយុបាន9ឆ្នាំអាយុបាន9ឆ្នាំអត់ចេះនិយាយស្ដីទេគេហៅថាក្មេងហ្នឹងកើតជំងឺមួយគេហៅជំងឺអូរីសឹមអាជំងឺហ្នឹងគឺជំងឺមិនប្រស្រ័យតាក់ទងទៅនឹងបរិស្ថានខាងក្រៅទេដូចមនុស្សកោអញ្ចឹងក្មេងហ្នឹងការដែលមិនតន់ឲ្យក្មេងហ្នឹងលេងទូរស័ព្ទក្មេងហ្នឹងវាចេះហៅប៉ាម៉ាក់អីចឹងណាដល់ទៅពេលវាបានលេងទូរស័ព្ទទៅវាចិត្តរបស់វាផ្ដោតទៅលើតែទូរស័ព្ទវាអត់មានផ្ដោតទៅលើបរិស្ថានតាបរបកសង្គមនៅខាងក្រៅអត់ចេះនិយាយស្ដីកូនហ្នឹងហ្នឹងហើយអញ្ចឹងដោយសារតែយើងបដ ாய் ពេកបាទបដ ாய் ពេកហើយបើកាលណាកើតអាជំងឺហ្នឹងហើយមិនងើព្យាបាលទេញោមអាជំងឺអូរីសឹមហ្នឹងអត់ងើព្យាបាលទេដោយសារកូនហ្នឹងវាអត់ទទួលការទំនាក់ទំនងរវាងសង្គមខាងក្រៅអញ្ចឹងបានក្មេងៗឥឡូវនេះមិនសូវជាអ្នកខ្លាំងជួបមុខគ្នាមិនស្គាល់គ្នាផងហ្នឹងហើយដោយសារអីដោយសារតែមិនបានទៅទំនាក់ទំនងសង្គមខាងក្រៅដូចអ្នកខ្លះអីនៅក្នុងភូមិជាមួយគ្នាតែមិនដឹងថាឈ្មោះអ្នកហ្នឹងអីឈ្មោះអីផងមិនដឹងថាអ្នកហ្នឹងមកពីតាំងពីពេលណាអត់ដឹងដោយសារអីដោយសារតែមិនសូវចាប់អារម្មណ៍ចុះមួយថ្ងៃមួយថ្ងៃមិនដែលចេញពីផ្ទះផងអ្នកខ្លះអីអ្នកខ្លះមិនដែលចេញពីផ្ទះទេមួយថ្ងៃមួយថ្ងៃក្នុងចេញតែពីកន្លែងធ្វើការមកផ្ទះជិះពីធ្វើចេញពីផ្ទះទៅធ្វើការចឹងនៅក្នុងផ្ទះធ្វើអីក៏ចុចទូរស័ព្ទមើលរឿងមែនទេញោមដល់ចឹងទៅអ្នកខ្លះអ្នកភូមិខ្លះក៏មិនដឹងយើងមិនបានទៅប្រស្រ័យតាក់ទងជាមួយអ្នកភូមិដល់ពេលយើងជួបទុក្ខវេទនាអីផ្សេងផ្សេងគេអត់ដឹងលីងគេអត់ដឹងថាយើងនឹងជួបទុក្ខវេទនាអីសោះគេអត់ដឹងណាអញ្ចឹងបានថាយើងមានពេលវេលាខ្លះដើម្បីដើរលេងខ្លះទៅកុំនៅក្នុងផ្ទះពេកតែនៅក្នុងផ្ទះពេកវា stress ហើយណាញោមណាហ្នឹងហើយអញ្ចឹងបានព្រះសម្មាសម្ពុទ្ធទ្រង់សំដីអំពីសាមគ្គីនេះការសាមគ្គីគ្នាជាមង្គលដល់ឧត្តមនេះផងសម្ដែងអញ្ចឹងណាសាមគ្គីហ្នឹងការប្រស្រ័យតាក់ទងគ្នាហ្នឹងហើយណាការប្រស្រ័យតាក់ទងគ្នាទៅវិញទៅមកហ្នឹងអាហ្នឹងជាមង្គលដល់ឧត្តមហើយហើយយើងទៅរួមមង្គលពីណាមកក្រៅពីយើងអ្នកសាងមង្គលយើងអ្នកសាងមង្គលញញឹមស្គាល់មង្គលទេញញឹមមកស្គាល់មង្គលអត់ស្អីទៅមង្គលស្អីទៅមង្គលណាមង្គលគឺសេចក្តីចម្រើនមែនទេញោមហ្នឹងហើយសេរីសួស្តីសេចក្តីចម្រើនហ្នឹងឯងហៅថាមង្គលហើយចម្រើនដោយអីខ្លះចម្រើនដោយញាតចម្រើនដោយសតិបញ្ញាចម្រើនដោយបុណ្យហ្នឹងហើយហៅថាជាមង្គលអត់ដូចយើងមានគ្រួសារអញ្ចឹងទៅយើងចម្រើនដោយការចេះស្រឡាញ់គ្នាទៅវិញទៅមកមិនចេះលួចណាមិនចេះមានស្ត្រីខាងក្រៅអីចឹងទៅអាហ្នឹងជាមង្គលហើយបើកាលណាយើងជាគ្រួសារយើងផិតក្បត់គ្នាអាហ្នឹងមិនមែនជាមង្គលទេបាទនេះព្រះសម្មាសម្ពុទ្ធបានសម្ដែងដល់តែប៉ុណ្្នឹងញាតិញោមអញ្ចឹងបានថាមង្គលទាំងឡាយនៅលើផែនដីនេះមិនមានមង្គលឯណាមួយជាការបន់ស្រន់នោះទេចាំមង្គលទាំងអស់មិនមែនដល់យើងឯងបន់ស្រន់ឲ្យព្រះជួយទៅឡើងជាមង្គលមែនទេ
ការបានស្រន់នឹងដោយសារតែយើងជួបទុក្ខវេទនាពេកដល់យើងទៅបានទៅឲ្យវាស្រាលសេចក្តីទុក្ខនឹងផងប៉ុន្តែព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាបុគ្គលឯណាមួយចង់បានទ្រព្យសម្បត្តិបុគ្គលឯណាមួយចង់បានមង្គលដល់តែបុគ្គលនោះសាននៅមុំមង្គលបើបុគ្គលណាមួយចង់បានទ្រព្យសម្បត្តិតតែបុគ្គលនោះខំរោស៊ីហើយខំរោស៊ីនេះវាអាស្រ័យទៅលើអីទៀតវាអាស្រ័យទៅលើការទំនាក់ទំនងតំណងគ្នាបើយើងមានការតំណាក់តំណងគ្នានៅក្នុងសង្គមមានការតំណាក់តំណងគ្នានៅក្នុងសហគមន៍អ្នកខ្លះទៅគ្នាមិនទាន់មានការងារធ្វើដល់ពេលមានការតំណាក់តំណងគ្នាយូរយូរទៅមានការងារធ្វើដោយសារអីដោយសារតែការតំណាក់តំណងគ្នាណាញោមណាហ្នឹងហើយញោមកន្លែងហ្នឹងញោមចេះច្រើនជាងអាត្មាផងណាញោមអ្នករោស៊ីហ៎មែនទេញោមហ្នឹងហើយជាបានធម៌ព្រះសម្មាសម្ពុទ្ធល្អពិសេសណាណាដោយធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងឲ្យយើងចេះខំប្រឹងអញ្ចឹងណាញាតិញោម